35,000 ไอ้ស្រាច់ ទៅ 7 20,000 ដាក់លីស្បាយទៅអត់ទៅនេះអត់ទៅយ៉ាងណាខាត់ 10,000 ហ្នឹងហើយយើងបែក 10,000 តែ 10,000 បាទចាទិញមួយតាដើរទិញខ្លួនឯងទៅស្អែដើរជូនជូនជូនកបោនេះយើងទូ